ដែលយើងត្រូវរងទុក្ខដែរ ហើយបើយើងអាចយល់ពីការនោះ ហើយក៏អាចរំលឹកខ្លួនពីការនោះ ជួនកាលយើងនឹកប្លែកមែន ហើយយើងគិតថាអូប្រហែលយើងប្រហែលសង្ស័យក្នុងចិត្តហេតុអីបានជាព្រះអត់ឆ្លើយតបនឹងសំណុំអធិដ្ឋានជួយខ្ញុំឬក៏ប្រហែលយើងក៏មើលអ្នកផ្សេង
ការសងគ្រោះយើងការប្រះលោហិយើងពីអំពើបាបអនុបានសម្រេចមរយភាគរយអស់ហើយយើងមិនអាចបន្ថែមអ្វីទៅលើការនោះយើងអត់មានចំណែកក្នុងការនោះអនុជាអ្វីដល់ព្រះយេស៊ូវទ្រង់បានសម្រេចខ្លួនអងទ្រង់តែប៉ុណ្្នឹងទេ ហើយជាសមរភូមិដ៏ធំជាងគេបន្តែក្នុងសង្គ្រាមសង្គ្រាមមួយដែលសង្គ្រាមរវាងព្រះហើយនិងអារ៉ាប់ បានចប់នៅពេលណាបងប្អូនពេលដល់ព្រះយេស៊ូវយាងត្រឡប់មកពីឋានសួគ៌វិញហើយយើងបានរុកាយយើងបានប្រោសហើយរួចឡើងវិញហើយយើងបានដំណើរឋានសួគ៌ជាមួយនឹងទ្រង់ហើយព្រះបានបង្កបង្កាប់ទីមេឃនិងផែនដីថ្មីហើយអារ៉ាប់បានបោះបង់ចោលក្នុងជំរកមួយយ៉ាងធំ ពេលនោះសង្គ្រាមបានចប់ហើយប៉ុន្តែក្នុងពេលឥឡូវនេះទោះតែព្រះយេស៊ូវបានយាងត្រឡប់មកវិញយើងត្រូវរងទុកប៉ុន្តែយើងរងទុកជាមួយព្រះយេស៊ូវព្រះយេស៊ូវបានរងទុកឡើងលើឈើឆ្កាងដែលម្ដងជាសម្រេចហើយរងទុកយ៉ាងណាយើងឃើញថាមានការរងទុកក្នុងការនឹងយើងពីព្រោះយើងត្រូវតែពីព្រោះអរ៉ាក់នៅពេលណាតែចង់ឲ្យយើងជំនប់ដួលហើយ អរ៉ាវីណោតណោតតែទោះមិនចង់ឲ្យមនុស្សដល់អត់តន់ស្គាល់ព្រះយេស៊ូវគេជឿព្រះយេស៊ូវផងសូអនុជាការរងទុកហើយព្រះយេស៊ូវរងទុកព្រួយចិត្តនឹងយើងព្រួយចិត្តដល់អ្នកដល់អត់តន់ជឿទ្រង់ផងអត់តន់បានទទួលសេចក្តីសង្គ្រោះសូនិយាយត្រង់មានការរងទុកហើយបើសិនជាព្រះរូបបិតារបស់ផងយើងគឺជាព្រះតែមួយគឺជាព្រះត្រៃឯកព្រះយេស៊ូវព្រះរូបបិតាហើយព្រះ ព្រះវិញ្ញាណហើយយើងជាកូនច្បាស់ជាយើងរងទុកជាមួយដែរពីព្រោះក្រុមគ្រួសារបើសិនជាពុករងទុកក្រុមគ្រួសារទាំងមូលក៏រងទុកដែរសូយើងមានការរងទុកជាមួយនឹងទ្រង់អនុជារបស់ផងការដែលយើងជាកូនរបស់ទ្រង់ទ្រង់ក៏រងទុកយើងក៏រងទុកជាមួយទ្រង់ដែរហើយដើរអ្វីបណ្ដាលឲ្យយើងរងទុក រ៉ូមយើងបូលប្រកបពីរ៉ូមរំលឹកសូមរំលឹកខ្លួនពីរ៉ូមឈប់7ខ៧មួយលោកស្តេបផលគាត់និយាយពីការរងទុកមួយដល់គាត់ជួបប្រទះយ៉ាងនោះខ្ញុំឃើញច្បាស់មួយនេះថាហើយខ្ញុំដល់ចង់ប្រព្រឹត្តតែសេចក្តីល្អនោះចេះតែមានសេចក្តីអាក្រក់ជាប់នៅនឹងខ្ញុំជានិច្ចលោកស្តេបផលគាត់បាននិយាយពីការ មុននឹងយើងជឿព្រះយេស៊ូវយើងក៏មាននិយាយមាននិស្ស័យអំពើបាប។នោះហៅថាមនុស្សឆាប៉ុន្តែកាលណាយើងជឿព្រះយេស៊ូវយើងអំពើបាបយើងបានអត់ទោសឲ្យយើងហើយយើងបានទទួលព្រះវិញ្ញាណហើយបានកើតជាថ្មីអនុជាមនុស្សថ្មីហើយកាន់ឯមនុស្សថ្មីចង់ប្រព្រឹត្តសេចក្តីល្អតែមនុស្សឆាប់វិញដល់នៅតែជាប់មាននិស្ស័យអំពើបាប។ ផ្ទុយគ្នានឹងចំណងជាក់របស់ផងយើងផងសូមមានការចម្បាំងនៅក្នុងជាក់យើងម្នាក់ដល់មនុស្សឆាស់ដល់មានមាននិស្ស័យអំពើបាបមិនចង់ស្ដាប់បង្គាប់ចង់ធ្វើផ្ទុយនឹងព្រះហឫទ័យរបស់ព្រះចម្បាំងជាមនុស្សជាមួយមនុស្សថ្មីយើងដល់ស្រឡាញ់ព្រះហើយស្រឡាញ់ក្រុមនៃរបស់ផងទ្រង់ហើយនីត្រង់ព្រះវិញ្ញាណបានគាត់ស្ទូបគាត់សរសេរក្រុមនៃរបស់ទ្រង់ ក្នុងជាតិរបស់ផងយើងសូលោកស្វេផលគាត់បាននិយាយពីការដោះស៊ូការជំលោះរវាងមនុស្សឆាស់មនុស្សថ្មីក្នុងជីវិតគាត់គាត់បានស្រែកថាវេទនាណាខ្ញុំក៏អនុជារងពិបាកមែនទែនសូអានិជាមូលហេតុមួយដែលយើងរងទុកក្នុងសម័យនេះដែលយើងអត់តន់សេចក្តីប្រោះលោះយើងអត់តន់បានជាប់100%ទេ យើងនៅតែមានរូបកាយតល់កំសោយមែនទេយើងនៅតែមាននិស្ស័យសាច់ឈាមហើយដោយសារនិស្ស័យជាសាច់ឈាម
with the thought nung jet to my robot pong yin crumper Jesus Christ, chung ka yung to a yung be bad jet, though chill sweat poor man. Hi, young mold daughter dear, crum Corinthos, some mold crum Corinthos society, moich book by call by. Looks bit poor, what man's a say to crum chinum no. Hi crum chinum no, chi crum chinum dial. Though chi paint by private yin, ke com surline pray Jesus, ke surline them nung law. Đôi chị bà không chịu nung bom bọn đai hai bên tai miền bắc nhà mui the but đai miền second ai chín ni chlo bạc cái nâng bạc bài kia không buốt nét ruo kia nu đa nào kháng sát chiếm hai đa đam bài manu log day ru ấy bắc nhà cứ miền cá chlo bạc cái không chịu nung Mình cả bài bài không không chân nôm chung cao khăn khăn nha, chung cao chân nha ní khăn nha. Anh nếu không chân nôm đào, miền nằm nào ai tiên, không bà khăn ai mầm nào ai tiên, bởi vì nhiên, có xâm bố chiến kê không không chân nôm nụ. Cao bị sức mai bước xa vẹt. Bọn tay kê nào tay miền bà nhà hà. So, ở quay đòi xa ấy, xa chiếm. Nhi ta xa chiếm, mà nụ chá. Mà nụ chá rồi bỏ kê, kê tố khăn nha, bị bố kê đá không xa chiếm, chung cao plague. Đã không bởi vì nhiên. So, chúng ta đòi xa ní sai cha ảm bơ bà xa chiếm bỏ nẹ sang đòi yên xô lãnh bà nẹ rung chùm nữ chì mùi yên. Thuở ai yên chlô bà kai kênh ảm yô srop kênh bà miên kà bà nhì hàn chân krom krom chân nùm hay mên mên chúng ta group krom chân nùm tình ọ kà chlông kà kriya mùi đào miên kà ảm yô srop kênh krom rung nà mùi miên kà chlô bà kai rồi có chấm luộc kia. So, anh ước cứ chia thông đá thế, đào cả lạng. Mình mến lọ thế, mình mến thơm thơ thế. Bọn ta yên tên ọ kia, chúng ta yên plague, đá thà một nhiên, hay yên có thlet, đào khổng khách đá đám xa chiếm nguyên. So, nít sai chát rồi bọc phong yên, nít sai âm bơ bạp. Rồi bọc phong yên, rồi bọc phong kê, thuở ở yên rộng thuốc mến. Hay, bị bỏ. Hãy bà dân mô tỏ ra tiết, không ạ mát thái chú bốc mập hay buồn. Bà dân mô tỏ ra miên bật tù, bì mô là hãy mùi tiết, bà dân rộng thả rộng tù, không sắp mai ni. Bì bùa, sạc mùi nâng lớp khả nế, tốt nâng sạc mùi. Nô cô mùi, tốt nâng nô cô mùi. So, tì bay, rộng thả dân rộng tù quay thế, dân rốt nào kìa chọn khỏi bốc ọ. Tang bị bảy sư rút bị sốc cốt lang quên, bảo vệ ổn. Anh ước chỉ kia trong khai mong ở, từ hồ hốt từ đó bảy sư bản nhiên từ lập máu bị tan sư quên. Ở bảo vệ ổn, đòi xa cả nữ, đòi xa nhiên nào không song kia, nhiên nào không cả chấm bang kia rồi quên, nô cô rồi bảo bảy hỏi nô cô rồi bảo phong ra. Đòi xa cả nữ, nâng miếng cả bị bại cả lang chiến địch. So, sa mùi tốt lượt kia, tốt nâng sa mùi, song kriêm. Song kriêm khăn kỳ phục lộc, đào bộ chú mùi nhiệm. Sọc thái này, miên song kriêm nào trang kinh lạnh. Hay, miên kà ạc khóa tiết, đào xa ẩm bơ bạp, nít xa ẩm bơ bạp. Đào nào khổng, đào nào khổng mà nụ lộc tên mùa. Đào xa bà nhà nụ. Hay, song kriêm nụ, nâng rứt tạc kháng lạnh, tốt thái bà y sư, bàn nhiên tạ lạc mà huyền. Hai mình tại bên đằng thế, mình men tại bờ bắc đảo nào không bị phục lộc, nào không chết mình được lộc tại bên đằng thế. Bây giờ anh đón tiếp hai nâng cao miền, I'm not chú a son rock. Chỉ bắt chỉ những miền chẳng sọc hai ní, đòi sa covid đỏ phổ biến mà này. Anh nâng cao cái đây, cái lại hai nào cái lại same same. Anh nói chỉ bắt nhà kêu miền nào rót Cali, chỉ cái lại đảo kêu rót nào stroke America. Hãy yên có miền chép bray đai. Hãy bom bốn nào sốt khám ai miền ấy. Miền tật chùm nguồn lạng. Hãy chuông cao đòi xa thịt cá quý plạp bà đâu. Chuông cao ở miền ẩm nót đòi xa bà nhà hạp xanh kháng thông một chiếc. So ní thông ẩm bơ bạp bàn pháp bùa thuê ai thông một chiếc. Đâu chìa bú cổ lùi đài. Hãy yên kết thả ẩm bơ bạp bàn chạp đàm kháng ai mân ước lô ghiêng bì gào nạ. Nào xuân chú bác ế đánh, kháng ai lục Adam nên Eva, chìa mà nụ môn đồ bông, đào bệ bàm bằng gò bằng khát. Đòi xa nét tình bí nụ át xa đáp bằng gò bà bọc bệ, hay thuộc ở quê, dốc bí đám chất đăng khô trào, đào bệ hàm kê, gồm ai dốc.
ហើយក្រុមមួយខ្នាតដល់គេធ្វើរំលងនឹងបញ្ញារបស់ព្រះដល់ទ្រង់បានបង្គាប់គេដើម្បីនឹងការពារគេដោយសេចក្ដីស្រឡាញ់ដូចជាឪពុកហើយនឹងកូនពីដោយព្រោះការនោះអំពើបាបបានចូលក្នុងចិត្តគេឆ្លងទៅឯកូនគេរហូតមកដល់យើងសពថ្ងៃនេះហើយមិនតែប៉ុណ្្នឹងទេបានផាសពួរដល់អ្វីៗទាំងអស់ដល់ព្រះបានបង្គាប់បង្កើត ហើយដូច្នេះហើយដែរអំណត់អសន្តរោគក្រាក់ដែរហើយបញ្ហាទាំងអស់ខាងធម្មជាតិឯទៀតអនុតាមព្រះហឫទ័យរបស់ព្រះដែរមានអញ្ចឹងនៅក្នុងសួនច្បារអេដែនអត់មានអនុជាតិទីបរមសោកសូអនីមិនមែនជាព្រះហឫទ័យរបស់ព្រះទេប៉ុន្តែវាដូចជាធម្មជាតិក៏មានមនុស្សចាស់ដូចជាមានសាយអំពើបាបប៉ុន្តែអំពើបាបវាខ្លាំងដល់ម្លេះបានជាមនុស្សយើង Look, Adam and Eva to a bab, away the breath bomb bunk up and cut, so call looking more, ban code die. So, hi yin, bum papo la yin, hi, do I pray sue, yin to lap my win, beach namui, touch namui, win and root that clang out. Don't you pray sue me and betool, more put gone set drum, die carting off, no, cheer damn charm, nay secret duke day, cry that cheer damn charm, charm. បងបងនេះមកពីនោះខ្ញុំនឹកផ្លែកមែនហ្នឹងអញ្ចឹងនឹងរត់តែអាក្រក់ឡើងមែនគ្រានោះគេនឹងបញ្ជូនអ្នករកគ្នាទៅឲ្យមានសេចក្តីវេទនាព្រមទាំងសម្លាប់អ្នករកគ្នាហើយគ្រប់ទាំងសះនឹងស្អប់អ្នករកគ្នាដោយព្រោះឈ្មោះខ្ញុំសម័យដល់ព្រះយេស៊ូវបានចាប់បដិសន្ធិជាមនុស្សដល់លោកកែស្អប់ព្រះយេស៊ូវស្អប់ព្រះយេស៊ូវ You doubt that gave you a man. So, Bobon, Capian, Docat Langoisa, and Pur Bab, now clone, Manuk Lokian. Gave need sign and Pur Bab new to I Manuk Pack Pound and prayer. So, op prayer, though she gave Banchican pray so. High but gave so op throne, Chibachi, young she gone throne, gaining so op die. And who swill they Bobon? Be back clan. Hi, young chit, young root that chit doll, pale praise you, young to lap my wind, root that clang line, time tear. Now, Korean new, Manu Chitran, Nung Ro Weird, Jet Chain. Gay Nung Benchun Kneer, Hi Nung Saab, Kneer the window mok. Gay Lumbat, Lau Kim Kit Tabraha Labat, Lumbat Chin Gay. Goo, now pale John Cry, Dal Dukumbat root that clang line. ក៏មានអ្នកខ្លះក្លែកឆេងនិងអ្នកខ្លះដែលយើងស្រឡាញ់ជាបងប្អូនរបស់យើងបងប្អូនក្នុងក្រុមជំនុំប្រហែលក្នុងក្រុមគ្រួសារយើងដល់ស្រឡាញ់ព្រះយេស៊ូវហើយពន្តែគេនឹងក្លែកឆេងគេនឹងរវាកឆាត់ដោយសារអីអរ៉ាវិតាំងតែក៏ហត់កាលណាមានទុក្ខលំបាកអរ៉ាវិតាំងក៏ហត់គេថាប្រាប់គេថាព្រះជប់ស្រឡាញ់អ្នកឯងឬក៏អ្នកឯងបានខំអធិដ្ឋានបន្តែព្រះអត់ការពារអ្នកឯងទេឬអត់ប្រទានពរអ្នកឯងទេ ហើយគេនឹងក្លែកគេនឹងក្លែកទឹកចិត្តហើយរវាកចិត្តឆេងហើយខ្លាយទៅជាអ្នកពៀនដល់យើងវិញអនុទុក្ខលំបាកទុក្ខលំបាកខ្លាំងជាងពៀនពីអ្នកមិនជឿប្រយសុទេពីព្រោះអានេះជាពួកអ្នកដែលយើងស្រឡាញ់ដែលដូចជាក្បោះប្រយសុហើយក្បោះយើងផងដែលយើងជឿចិត្តទេអូយើងព្រួយចិត្តយើងជឿចិត្តខ្លាំងមែនទែនខ្ញុំស្គាល់អ្នកខ្លះដល់បានដល់បានធ្វើអញ្ចឹងហើយ ជួយប្រៃស៊ូលអស់ស្រាប់តែគេធ្លាក់ឆេងហើយយ៉ាងណាដែលយើងខឹងគេស្អប់គេអត់ទេយើងព្រួយចិត្តពីគេយើងឈឺចិត្តដោយសារយើងចង់គេជាបងប្អូនយើងហើយចង់ឲ្យគេត្រឡប់មកវិញអនុខ្ញុំថាជាទុកលំបាកមួយប្រហែលខ្លាំងជាងគេបងប្អូនហើយប្រៃស៊ូត្រង់លឹកទឹកចិត្តយើងតែអ្នកណាដែលការខ្ជាប់អនុជាអ្វីដែលយើងត្រូវតែធ្វើបងប្អូនការខ្ជាប់ កុំរវាកចិត្តកុំសង្ស័យកុំឲ្យណៅតែជឿប្រៃបន្ទូលព្រះអង្គណៅតែទុកចិត្តនឹងការដល់ប្រៃស៊ូបានប្រាប់លើយើងមករយភាគរយហើយដល់រ៉ាដល់ចំបំផិតវិញអ្នកនោះនឹងបានសងគ្រោះ យើងត្រូវតែមានសេចក្តីព្យាយាមការខ្ជាប់មែនទែនបងប្អូនលើកទឹកចិត្តគ្នាទៅវិញទៅមក
កុំធ្លាក់ទឹកចិត្តដោយសារការទាំងអស់នេះ ដល់សំដိုင်းពីនគរនគរនឹងត្រូវប្រកាសប្រាប់ទូទៅគ្រប់ក្នុងលោកីទុកជាទីបន្ទាល់ដល់អស់ទាំងសាសនៅទៅនឹងបានដល់ចំបំផុតសូមពេលណាសង្គ្រាមនេះនឹងបាននឹងចប់គឺជាពេលដែលមនុស្សគ្រប់ជំនួនបានជួយព្រះយេស៊ូវឥឡូវនេះធ្វើនៅតែបាក់ចំហព្រះយេស៊ូវរីរីអត់ទាន់យាងត្រឡប់មកវិញកុំឲ្យយើងពិបាករួមទូកតរទៀតប៉ុន្តែដោយសាររួមចាំអ្នកឯទៀតដល់នៅតែបាក់បងហើយគេបានលឺដំណឹងល្អដែរហើយគេបានសង្គ្រោះដែរព្រះយ
ាសបងប្អូនយ៉ាងណាទៅនៅឯងដល់ព្រៃសួននឹងយើងក្រោកមកវិញហើយពេលនៅឯងដល់ព្រៃសួននឹងលើកយើងឡើងទៅឲ្យនៅឋានស្នោឲ្យលើពពកបើយើងនៅតែរស់បើសិនជាយើងបានលាចាក់លោកឯងហើយរូបកាយរបស់ផងយើងនឹងបានបំផ្លាស់បំប្រែបានប្រោសឲ្យរស់ឡើងវិញបើសិនជាយើងនៅរស់នៅឡើយរូបកាយយើងនឹងផ្លាស់ប្ដូរក្នុងមួយរូបិកហើយមិនខ្លាយទៅជារូបកាយអត់មានអំពើបាបអត់មាននិស័យអំពើបាបមិនចេះស្លាប់មិនចេះឈឺមិនចេះអីទៀតទេហើយនឹងឡើងទៅលើមេឃហើយបានរួមជាមួយព្រះយេស៊ូវហើយអស់អ្នកណាដល់តែជាព្រះយេស៊ូវអស់ទាំងកូនព្រះបងប្អូនអនុលោកអត់ទេអនុគូអាយងរងចាំទេវាបងប្អូនលោកស្វាផកគាត់ប្រាប់យើងច្បាស់ខ្ញុំរួមអស់ទាំងសេចក្តីទុកលំបាក Now join me ថាជាសេចក្តីមិនគួរព្រៀតផ្ដឹងនឹងសេចក្តីល្អដែលនឹងបាក់សំដែងមកអាយងរកគ្នាគឺនៅទេបងប្អូននៅថ្ងៃនេះយើងនឹងនឹកអស្ចារ្យពីការផ្លាស់ប្ដូរអស់ស្រាប់តែពីយើងបានផ្លាស់ប្ដូរពីមនុស្សដែលមនុស្សថ្មីតោះស៊ូជាមួយនឹងមនុស្សចាស់យើងនឹងអត់មានតោះស៊ូជាមួយមនុស្សសាហាវបាបទៀតទេបាទអស់ហើយរូបកាយយើងនឹងបានផ្លាស់ប្ដូរទាំងស្រុងបងប្អូនរូបកាយអត់ឡងហើយព្រះនឹងបង្កបង្កើតផ្ទៃមេឃនឹងផែនដីថ្មីដែលអត់មានប្រឡាក់ដោយសារអំពើបាបបងប្អូនព្រះហើយថាធំបផាត់យើងនឹងឃើញសេចក្តីល្អរបស់ព្រះយេស៊ូវគ្រីស្ទនៅភ្នែកអស្ចារ្យមែនទែនបងប្អូនជួបមុខនឹងមុខនឹងព្រះដ៏បង្កើតយើងសង្គ្រោះយើងហើយយើងនឹងនឹកបងប្អូនយើងប្រៀបធៀបអ្វីអកាសបងប្អូនយើងត្រូវដែរការជួបកុំឲ្យធ្លាក់ចិត្តធ្លាក់ទឹកចិត្តដោយសារទុក្ខបាទដែលយើងមានហើយយើងមានទាំងអស់គ្នាសពថ្ងៃនេះបងប្អូនSo Hiram look cool bon bon kem ta ni some kam bon pot yang min rong duk dai min ai day chung ka yang kit tha pi pro chung ka do chi ka chum lu ro wing menu cha menu thmai ka do su nang ka thlet te che chung ka kruan dai rup kai yang dai sa min panha khang khang knong khang do chi kimi nao khong khu ko ba yang min ka thlet te che ni throng kem ta nang chong ka ដូចជាគ្រាមួយដល់ខ្ញុំដូចជាមានការធ្លាក់ទឹកចិត្តច្រើនហើយនេះត្រង់មិនដឹងជាហេតុអីបន្តែវាឡើងនេះវាបានបាក់ទៅតែយូរយូរម្ដងក្នុងជីវិតយើងយើងក៏មានបញ្ហាក្នុងជីវិតយើងប្រហែលយើងមានបញ្ហាក្នុងក្រុមគ្រួសារដល់ដូចជាប្តីប្រពន្ធយើងសាច់ឈាមក៏ឆ្លោះនឹងនិស័យអំពើបាបក៏ឆ្លោះគ្នានឹងនិស័យអំពើបាបប្រពន្ធយើងហើយយើងផ្លេកដល់ខាងឯវិញ្ញាណSo ka to su menen chika dal la ru ka away te mon dai chika thomada te yeung teng ok khnie chu prate han chang tu pai manu idea yeung mo khern ka to su ko prawak ke ru ot ru ka som dang dai dam corporate ke ni da yeung rian nak khong room ni ta group khnie ka trao chlong kat kria
Duklum Batan Jung. Ha Ying Tratu Yang Nabon, look to Chet Kinita Wendamo. Roma Hachipo Prambai, Carla Prambuan. Chapadam, Dai Away, Tomachil. Some young Monique and Iku plight, got plight, but I chick up. The but secretary to Dun Roba, Chi Witting Lie. So Chi Witting Lie, good you away, away with the author, Pretron Bunko Bunkai. New Rung Cham, Dai Put Gong, Roba Prayer, Lake Mok, our Kern Bunote. Young Kang I Young Bomb on. Young chicken pray high, young pan autopy and bob high. But I now bail the pray su young to lap my wind, young and clad the chicken pray, the group lap. Dying group lap day, him out on group lap, but then she bump on young now, that him he and tie up in that group lap day. But I doll tiny wine, young and some dying milk, chicken pray, the boy sort group lap. When man do I say young comprom, when die do I say pray chase robot pong pray sue. How I am not, thou now clung them nung law. Do I say god, thou pray sue, ban so good chim no hearing, hide the tool to hearing, I got to robot young chim no hearing. Bomb on. Tiny ang, thou put con prayer, nung lake mok, I kern, arcumber on bomb on. Hi, net now room champ, chi wit thing lie. Hi, yin an thought a tiet pi kanu. Pi pro chi wit teng lai, ban trao cho cho, nung sekadai et priyao. A chi wit teng lai, cho cho nung sekadai at priyao wen? A yang na bom bon? Well, ba min mahandarai, min do chi chimu COVID. Da anu chi ka min priyao te? Wa chi ka akrat, min nang man tam pre harati rwa pre te. Da pre da sa trung go, min group teng chi pre chi sara, da trung ad bom plap bom plai, អំពើអាក្រក់ដល់កើតឡើងខ្លាចទៅជាអត្តប្រយោជន៍ពូយើងបាទបានប៉ុន្តែដោយបើសិនជាយើងគ្រាន់តែគិតពីការនោះពេលនោះកើតឡើងនីត្រង់វិជាការអាក្រក់ជាការអត្តប្រយោជន៍ដល់ជាការដល់ដូចជាអាក្រក់ឡើងដោយសារអំពើបាបដល់គាត់ផ្លោរបស់នគរព្រះប៉ុន្តែព្រះយេស៊ូវទ្រង់ឈ្នះទាំងអស់តែមិនមែនដោយស្ម័គ្របិជ្ជិតគឺដោយព្រោះព្រះអង្គ ដល់ទ្រង់បញ្ចុះបញ្ចូលវិញដោយសង្ឃឹមថាសូឥឡូវនេះយើងនិយាយពីជីវិតទាំងឡាយយើងនិយាយពីធម្មជាតិបងប្អូនបានក្លែតក្នុងសន្តានអេប្រយោហើយបន្តែមិនមែនស្ម័គ្របិជ្ជិតវិញដល់សាក់មានដូចជាអាចសម្រេចចិត្តបានវាប្រហែលមួយយ៉ាងបានបន្តែសំខាន់បំផុតគឺជាខប្រកបពីបន្ទាប់ដោយសង្ឃឹមថាហេតុអីបានជា បានអំពើបាបបានផាសពលដល់ជីវិតទាំងឡាយពីព្រោះជីវិតទាំងនោះឯងនឹងបានរួយពីចំណងនៃសេចក្តីពុករលួយហើយបានសរៃភាពនៃសរៃល្អរបស់គួរកូនព្រះវិញវ៉ាវអនុជាប្រកបប្រកបពីបាក់វែកញែកមែនទេបន្តែសំភពបន្តទៀតជីវិតទាំងនោះអានេះជាផានការរបស់ព្រះ ធម្មជាតិជីវិតទាំងនោះទាំងឡាយនោះឯងនឹងបានរួយពីចំណងសូមដូចជាធម្មជាតិវាជាប់ចំណងបើសិនជាធម្មជាតិអាចសម្រេចចិត្តបានតែធម្មជាតិចង់ធ្វើខុសនឹងព្រះហឫទ័យរបស់ព្រះមិនមែនទេប៉ុន្តែវាជាប់ចំណងក្នុងស្រីពុគ្គលនោះរបស់អំពើបាបអំពើបាបនេះណាលោកអាដាមនិងអេវ៉ាកាលពីដើមបងប្អូនមនុស្សហៀងហើយតាំងពីពេលនោះ group ជំនន់ទាំងអស់មនុស្សហៀងគ្រប់មនុស្សទាំងអស់បានធ្វើបាបហើយអំពើបាបបានធ្វើឲ្យជីវិតទាំងឡាយអ្វីដែលព្រះបានបង្កប់មកថាទាំងឡាយបានខូចបានពុករលួយបន្តែបានរួយចំណងពេលណាឲ្យបានរួយពីចំណងនៃសេចក្តីពុករលួយឲ្យបានសេរីភាព នៅបានសេរីភាពនឹងបានស្រីភាពពេលណាបងប្អូនពេលដែលយើងបានស្រីប្រុសលួសរបស់យើងបានបញ្ចប់អស់ហើយពេលសងគ្រាមដល់កាត់ឡើងស្បថ្ងៃនេះរវាងនគរព្រះហើយនគរអរ៉ាត់នគរស្ក្រែងងងឹតវាបានចប់អស់ហើយបន្តែសេរីភាពនៃសេរីល្អរបស់អ្នកណា Put gone prayer when? Then I should put gone prayer. Yeah, don't you pray soon?
So thai da yeung ban yeung ban prai su yeung tra ma wen hai pra rup kai yeung hai khlai da chi rup kai ot dom hai ru lai wen da a mien ampeu ba hai yeung ban lang ta tha than su chi mu ning prae peil nu ai a nu chi sarai la robot put kong prae pom bon hai ka na yeung ka nu ban samrak hai lo chi song krim ni ban chop hai hai yeung ban ta na chi mu prae yang na bom bon thom chi te o nung ban rui khon dai hai do chi yeung mo khon prae ko pi chi trang kan lai prae nung bon ba lung ru le ru thom chi te away da throm ba go ban ka hai ban ka chi thmai te mek nung pan dai da op mien pu ko loi da bori sot sat op mien ampu ba op mien chung ngu op mien skrai slap op mien away te oh nu da ko nung prae ha ti ba prae thom chi te chi wit ting lai nung ban rui pi chum nong now bail nu ai. So bomb on yang na de ba yang dang tha chi wit ting lai got mo hai chu cha chi mui kne the rap doll kria alang ni so tol dai kria alang ni hai rung cham to ti tol dai pri su yang tla ma wen hai yang ban sikri prau lu robas yang ban samrag sop group o hai bail nu ang dal dorma chiet nung ban rui khloin hai ban tai a lao ni thom chiwet teng lai tu ai thngo bon bon thngo rung cham ai yeng pu manu hien da chiu pre su ban ban luek lang dao ai tan su ban ban da na chi mui pre hai pe lu ai thom chiet nung rui khloin dai so bon bon chiwet teng lai ko thngo rung cham tu teng cham ai tai yang na ka prao lu robos phong yeng ban samrai o hai Rome Chibok from Bay, Koma Pay Bay. Min type a note, South. Kluin Yin, Roll Kaneer. Da Min, Paul Chi the Bom, Robot Brewin, with Yin. Got Mo, Knong Kluin Dai. So Yin got Mo, Bombon. Yin do Chi Ban Ye Hai. Da we sa Yin, Da Su, Ha Yin Chai Chet, Nung Manu Cha Yin, Need Sai and Pur Bab Yin. Do Chi looks still Paul got strike waiting in that. Yum Chai Chet, Hai, Kim and Chong. ดอซื้อนําบรรดาชักยําเตะเด้ยําบ่ต้องบ่าวอย่างนั้นปานใดยําชิเก็ดจังชิตรานดองหาอย่ายิงเถาะบ่าวบ่าวธรรมชาติก็เถาะยิงชิกงเปรยิงเต็งออกนี่เถาะมันแม่นไทแนะนําแน่เด้อ่ายํายิงก็เถาะคลุมคลวนได้ยิงปานตัวพอลดําบงคือในเปรเป็นยิงคือชิพอพลายในเปรเป็นยิงบอร์ซอดคือชิสกริปอาร์ทมอดสกริสไลม์สกริปเยี่ยมหายตอระมุกเตียเตียงรุ่งช้ำจุ่มร่วมกาตะตัวชีกงชินช้ำคือชิสกริปปราบลัวดาวลูกกายยิงพองสมการสมกอดาวลูกกายยิงเปียลนุ่งแองดาวลูกกายยิงบานบมพลาบบมพลายเปียลนุ่งแองดาวยิงบานรูปิสลาบลางเว้นเปียลนุ่งแองดาวยิงรุ่งช้ำ People pale no ang, thou got the tool chi con chin chum. Gucci is secretly proud, lu at all, rukai yen pong, nung ban some rag, young rung cham pale no ang. The but yen ban song crua, rui, thou is secretly sung cum. So bonbon away the young sung cum. Young ban lu dem nung off, you pray suit, tatrung so good chimu him, young I clad the chi con prayer, young my art ban, art dopey. And poor Bob, I young had to do a brave yen, die damn yet sure pretty soon. Down and Kai young, I ban all lang all lang. I young ban ruh or galchinic, now I tan sure. So young ban some come to little a. Bob on young ban some come ta, dollar na good. Young and ban, ban ruka young, bomb bomb plapalo, ban, ban plapalo offer ling. How young and ruy be a docia cabin to assa, nay, and poor Bob. Hi, Well, law on then, any bomb on? Anuchiti some come in. High canon corny, high carbon top. Some come, scrape some come goo, so dean canin, scrape you know. Young ban lu them nung law, young ban chew them nung law, young ban do by you guy young, not I chew, not I come sally, high chung guy young, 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 a dorsu, rope chineer. Need Simon who chah young, die, da damn with yen, da canon need Simon to me. When die, ba ga, think all new, I don't some right day, young rung cham. Dai sakrai sung kham da mo khun nu min chmua tha chi sakrai sung kham de so bon bon yeung chue tha thai na muay
ព្រះយេស៊ូវនឹងញាងត្រឡប់មកវិញយកយើងយើងទៅឲ្យឋានសួគ៌បន្តែយើងនៅតែរងចាំយើងរងចាំគ្រូកាយយើងផ្លាប់ដោដល់រូបកាយយើងផ្លាប់ដោហើយនៅអត់ទេបងប្អូនយើងរងចាំតោះថាយើងបានរួចពីការតស៊ូនឹងនេះស្អីឆាដល់នេះបានសម្រេចហើយនៅអត់ទាន់បងប្អូនប៉ុន្តែយើងជឿថាអានតាមព្រះបន្ទូលសន្យារបស់ព្រះថ្ងៃណាមួយនឹងបានសម្រេចមែន ដល់អ្នកណាមកឃើញហើយនោះនឹងសង្ឃឹមចង់បានធ្វើអ្វីទៀតសូបងប្អូនបើសិនជាយើងបានទទួលរួចទៅហើយដល់យើងត្រូវការសេចក្តីជំនឿធ្វើអីយើងមិនត្រូវការទេប៉ុន្តែយើងរងចាំសូពេលនោះបងប្អូនដោយសារអត់ទាន់បានការប្រោះលោះមិនអត់ទាន់បានសម្រេចអស់ហើយបានតែយើងរងចាំហើយយើងមានការតស៊ូរងទុកថែមទៀតតរមុខទៀត តែបើយើងសង្ឃឹមនឹងបានអ្វីដល់មុំមិនឃើញវិញនោះយើងនឹងរងចាំណៅដោយអំណត់អ្វីដែលយើងធ្វើបងប្អូនរងចាំតរទៅទៀតមានស្គ្រេបពីយើងការខ្ជាប់ខមភេប៦ព្រះវិញ្ញាណទ្រង់ក៏ជួយស្គ្រេបកំសោយរបស់យើងបែបដូច្នេះដែរបងប្អូនដែលយើងមានភាពកំសោយខ្ញុំក៏មានបងប្អូនក៏មានយើងរៀនថាលោកស្វាផលក៏មានយើងទាំងអស់គ្នាមានសាច់ឆា បងប្អូនមែនទេបន្តែអ្នកណាជួយយើងព្រះវិញ្ញាណបរិសុទ្ធហើយយើងអានតរទៅទៀតក្នុងខ៣៦នោះតើបើយើងមិនដឹងជាគួរអធិដ្ឋានសូមអ្វីទេខ្ញុំមិនដឹងថាបងប្អូនបន្តែជួងកៅក្នុងពេលខ្ញុំឆ្លងកាត់សេចក្តីល្បួងខ្ញុំមិនដឹងថាអធិដ្ឋានសូមអ្វីពីព្រោះខ្ញុំអាចយល់ពីបញ្ហាដល់កើតឡើងទោះបីជាជំងឺឬក៏ធ្លាក់ទឹកចិត្តឬក៏ ដូចជាមនុស្សឆាស់ខ្ញុំនិស្ស័យអំពើបាបឈ្នះខ្ញុំជួនកាលខ្ញុមិនដឹងថាតើមូលហេតុអីខ្ញុំមិនដឹងថាអធិដ្ឋានសូមអ្វីបន្តែបងប្អូនអនុអត់សំខាន់ទេពីព្រោះតែព្រះវិញ្ញាណទ្រង់ជួយអង្វរជំនួសយើងដោយដំណោដោយរោគថ្លៃពូបានអ្នកណាអធិដ្ឋានជួយអង្វរជំនួសយើងគឺជាព្រះវិញ្ញាណ ដោយហើយទ្រង់ធ្ងោផងមានបងប្អូនអនុខ្ញុំគិតថាជាការអស្ចារ្យព្រះវិញ្ញាណក៏ធ្ងោសម្រាប់យើងព្រះវិញ្ញាណក៏ធ្ងោដូចជាម្ដាយពិបាកចិត្តនឹងកូនហើយអធិដ្ឋានទាំងយប់ថ្ងៃទាំងរាល់ថ្ងៃពីកូនដល់ធ្លាក់ក្នុងបញ្ហាក្នុងអំពើបាបឬក៏ធ្លាក់ឈឺអពុករូបអពុករូបម្ដាយគេព្រួយចិត្តរហូតយ៉ាងដូច្នេះដែរព្រះវិញ្ញាណក៏ព្រួយចិត្តនឹងយើង បងប្អូនប្រហែលរងទុកក្នុងភាពកំសោយខ្លួនឯងបន្តែដល់ព្រះរវល់មានយកព្រះហឫទ័យទុកដាក់អត់ទេព្រះវិញ្ញាណធោះសម្រាប់បងប្អូនអធិដ្ឋានជំនួសហើយអង្វរសូមព្រះវរបិតាជួយសូមព្រះវិញ្ញាណព្រះរាជបុត្រាជួយព្រះវិញ្ញាណក៏អធិដ្ឋានហើយបន្តែព្រះអង្គដល់ស្ទូងចិត្តទ្រង់ជ្រាបនៅគំនិតនៃព្រះវិញ្ញាណ សូបងប្អូនអនិច្ចាអច្ឆាអ្នកណាស្ទុំជាយើងអ្នកណាអធិដ្ឋានជំនួសយើងព្រះវិញ្ញាណបរិសុទ្ធដល់ព្រះវិញ្ញាណបរិសុទ្ធយល់ពីបញ្ហាដែលយើងមានក្នុងចិត្តទ្រង់ក៏យល់សពគ្រប់ទោះបីយើងអត់យល់មិនដឹងជាអធិដ្ឋានសូមអ្វីព្រះវិញ្ញាណយល់សេចក្តីត្រូវការយើងយ៉ាងម៉ត់ចត់តើបើព្រះវិញ្ញាណជួយអង្វរជួយពួតបរិសុទ្ធយើងមិនដឹងអធិដ្ឋានអី ព្រះវិញ្ញាណអង្វរជួយយើងហើយត្រូវនឹងព្រះហឫទ័យរបស់ព្រះបងប្អូនអស្ចារ្យមែនព្រះវិញ្ញាណដល់ស្គាល់សេចក្តីត្រូវការរបស់ផងយើងយ៉ាងម៉ត់ចត់ជាងយើងក៏អធិដ្ឋានតាមព្រះហឫទ័យរបស់ព្រះសម្រាប់យើងផងបងប្អូនយើងដឹងថាបើយើងសុំអ្វីតាមយើងជាមនុស្សសុំអ្វីតាមព្រះហឫទ័យរបស់ព្រះព្រះយេស៊ូវសន្យាថានឹងបានសម្រេចហើយ បន្តែចំណងបាព្រះវិញ្ញាណដល់អធិដ្ឋានតាមព្រះហឫទ័យរបស់ព្រះច្បាស់ជានឹងបានសម្រេចហើយច្បាស់ជាយើងនឹងឈ្នះបងប្អូនម្ដងទៀតមិនមែនស្រេចនឹងការខំប្រឹងរបស់ផងយើងបន្តែខំបឹងទៅលើព្រះយេស៊ូវវិញខំបឹងទៅលើព្រះហើយបងប្អូនអានេះក៏នាំយើងក្នុងដូចជាភាពចុងក្រោយក្នុងព្រះគម្ពីររ៉ូម យើងបាននិយាយពីការរងទុកនៃការប្រោះលោះហើយច្បាស់ជាយើងនៅក្នុងសង្គ្រាមហើយរងទុកមែនដោយ
mula hai chi tran bun tai a lao ni pot bi chap dam kom a paper bump chol khnung ba paper bai yeung chol khnung phnai chong khrai ne break up bi ro chu pok phm bai dal sam dai bi che chim ne thanks wrong da yeung mien khnung pra yesu christ da yeung dang tha krup ka teng o song khnia sam rap sik lai lo da puot net da son lai pra good of put net that throng how mok dam breath dam breath throng o bomb on atani ni young trauma and then but my son bomb on chamat cry at that ni young ni ye pika to su ka rong tu ne ka pra lu at that cry bomb on young ning rian bi chi mo lo lo sve pa pi che chum ne thanks throng da young mien khong ka pra lu da young ban tu tu pi pray su christ o bomb on akum brong Alani kim soma look the chip bomb on. I am young throughout who I. Well, chibachi some bomb chim bomb on come. Throughout my wind slap room chim we kim to that cry that young rin be brave to wrong. That some dying be jay chim near that young men died cat. Some bomb on to do a guy look the chip. Human man room took time in an idea. Mean idea that room chim no chim we young. Dao group net na dao chieu prai su ko mien ka to su mien chumnai khong ka to su rong tuk ni dai hai teng prai bin yin hai prai su chris hai prai wo bai da ko chu chap chi mo yeung rong tuk chi mo yeung phong yo prai har te tuk da nang yeung hai ba sin chim bam bam bon tu yeung na look tuk che khne ta wan da mok prai min dai so prai har te a yeung chi na chieu prai su a yeung na dai ai bần tai đai bài tu tuol chim nuoi pi prea yeung tu tuol dam riat ne na wa bom bom chi pi chi ka som khan yeung tu tuol ka na yeung chuop khnie pi pro khom ko mien prae vinyen bom bom ko mien prae vinyen kong khong chet ha ka na yeung nao chi muoi khnie yeung ai look the chet khnie ta wan da mok ban hai gang chuop chi chim ne we ne yeung ne prae su ne chne am pu akrat am pu bab arat satan te o Chibachianjang, Mokroi Piet Roy, Gang Chua Bomb on, Yung Mian, Jay Jumnet, Chimuning Throng, Bibro Yung Chi Gong Throng. Soma, Prepatimbo Bomb on, Hai Kam Sanjet Bomb on, Dam Raven Thul, Rom Chipok from Bai, Hai Sum An Hai An Deep Bomb on, Han Tran Dong, Nye Throng, Kim Abrek B Rom, Chipok Mui Da Chipok Da B, Mian Machina Mui Da Kim An Roll Tai Thai, Maria Bell Mwichnam. Hi, Banjui Kim Tran. So, my prayer for the involved bonbon. Job banana.